ាំ20ថ្ងៃទើបជក់នៅម្ដាយពុំកុំស្គាល់ឥឡូវផ្លែខ្លាំងណាស់ធ្វើការងារពេកវិញកាន់តែចាស់ទទួលស្គាល់គុណណាស់នៅគ្រួសារគុណតែរលឹកនៅកំពង់ព្រះរាល់ថ្ងៃមានទឹកទឹកនៃគុណហូរដោយសារគុណណាស់ So I go home tonight ទៅជុំគ្រួសារហូបបាយឆ្នៃសង្ឃឹមពុកម៉ែនៅសบายឆ្នៃគ្រួសារយើងលើមិនដូចពីមុនទៀតឡើយតតែគូអរនៅបាត់ទៅណៅហើយស្តែពុកម៉ែសបងមួយសបងខ្លាំងហើយក៏គ្រួសារយើងលំបាកពេលម្នាក់ទេក៏នឹងទៅសុំមកឲ្យម៉ែអស់សុខសบายជាទេគាត់ថាតាមពេលខាងសម្លេងមកពេលតែសេចក្ដីលៀងនេះចោលមកដឹងថាបបសានចិត្តទៅជីវសាសូរ៉ាជួយកូនមកមកគ្រាលោកតាមនៅជីវិតត្រូវពូពៀមកវិញមិនឃើញគិតពីវេទនាបបឆ្ងាយជីវសាគុសណិតគាត់ចង់ឃើញពុកនឹងម៉ែសប្បាយជួយបបាយពីវិក្ល័យគាត់សុំលាបតាសន្តសុខអ្នកមានគុណដឹងខ្លាយចិត្តដល់គូដៅហើយគុណមិនអាចបកក្រោយវាស្នាចិត្តមានចំឡើយសុបិននៅចិត្តបងឆើចង់ជួបអ្នកណាចង់មកនៅនៅឆ្ងាយចិត្តកូនចង់ទៅនៅក្បែរកាយចង់ឃើញពុំនឹងម៉ែសប្បាយកូនតែងនឹងទៅដល់សំឡេងសំឡេងម៉ែបំពេឲ្យគេនឹកសំឡេងខ្លោប្រឡែងតាំងពីក្មេងដល់ធំតែឥឡូវត្រូវឆ្ងាយរងផ្លូវទៅមុខគូដៅគូទៅទៅទៅចិនដល់ហើយម៉ែកុំព្រួយកូនអ្នកនឹងចាំជួយ Yeah.